គ ուսਨੇ គជាជនជីទីមិត្ត្រៃពាក់ព័ន្ធទៅនឹងការប្រកួតពារវ័នលីកបាល់ទាត់នៅប្រទេសអ៊ុយក្រែននៅក្នុងរដូវកាល2021-2022ត្រូវបានបិទបញ្ចប់ដោយសារច្បាប់អញ្ញត្តិ។រដូវកាលលេីការប្រកួតលីកបាល់ទាត់អ៊ុយក្រែនអ៊ុយក្រែនហ្វ្រីមលីកត្រូវបានបញ្ចប់ហើយខណៈពារវ័ននឹងមិនមានការផ្ដោលឲ្យនោះទេដោយសារតែបន្តច្បាប់អញ្ញត្តិនៅក្នុងប្រទេសនេះនេះបើតាមការបញ្ជាក់ពីលីកឲ្យត្រូវបានចប់ផ្សាយ។ ដោយសារព័ត៌មាន CNA នាថ្ងៃទី27ខែមេសាឆ្នាំ2022មានការប្រកួតត្រូវបានធ្វើឡើងនោះទេគិតចាប់តាំងពីរុស្ស៊ីបានឈ្លានពានចូលអ៊ុយក្រែនកាលពីខែកុម្ភៈជាអវ័យដែលទីក្រុងមូស្គូបានហៅថាប្រតិបត្តិការយោធាពិសេសមួយការប្រកួតចំចុងក្រោយត្រូវបានធ្វើឡើងកាលពីខែធ្នូមុនពេលលីកត្រូវបានសម្រាក់រដូវរងារយៈពេល3ខែខណៈដែលក្លឹបសត្តាដូណេសបានឈរនៅកម្ពុជាតារាងលីក ជាមួយនឹង47ពិន្ទុពីការប្រកួត18ប្រកួតមាន2ពិន្ទុនៅមុខក្រុម Dynamo Kyiv ក្លឹបបាតតនៃលីកអ៊ុយក្រែន프리មលីកបានគ្រប់គ្រងសំណើក្នុងការបញ្ចប់រដូវកាល2021-2022ចាប់ពីការប្រកួតដណ្ដើមពានជើងឯកនេះมันអាចប្រកួតបានដោយសារតែបន្តច្បាប់អញ្ញាសឹកនៅក្នុងប្រតិអ៊ុយក្រែននេះបតាម UPL បានល្បីល្បាញនៅក្នុងសិក្ដីថ្លែងការណ៍